ឬមិនតនចាប់ទេនាងចនចាន់លក្ខណាបង្ខោះសាដាក់ផាំងផាំងសាជាថ្មីម្ដងទៀតក្រៅលោកអៀងចន្លាបានផ្លាស់ផ្កាទឹកកាន់ម្ដាយរបស់នាងបែបនេះជឿជាក់ថាប្រិមត្តពិតជាបានជ្រីបហើយនាពេលប្រហែលថ្ងៃនេះដារ៉ាប្រុសអៀងចន្លាពិតជាធ្វើអមហាជនអ្នកគមត្រនិងអ្នកសិល្បៈដូចនេះជាច្រើនមានការចាប់អារម្មណ៍ខ្លាំងជុំវិញរឿងរាយដែលលោកបានបង្ខោះរៀបរាប់ពីអារម្មណ៍ទៅចិត្ត ពាក្យប៉ុនតំណាងសមាគមអ្នកសិល្បៈជាបន្តបន្តលើកពីនេះទៅទៀតអ្វីដែលធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលនោះគឺនៅថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2021នេះជំនឿរឿងរ៉ាវទៅចិត្តនេះរហូតធ្វើឲ្យតារាប្រុសក្រុមនេះសម្រាប់ចិត្តបោះបង់ចោលអតសញ្ញាណសិល្បៈក៏ខ្មែរទីផងដែលឡែកនៅថ្ងៃដដែលនេះស្រាប់តែតារាប្រុសបានបង្ហោះសារជាថ្មីទៀតដែលរៀបរាប់ឲ្យដឹងថា លោកនឹងលុបការបងខោះរបស់លោកវិញនឹងបញ្ចប់រឿងរ៉ាវជាមួយនឹងប្រធានសមាគមបន្ទាប់ពីទទួលបានការណែនាំពីសិល្បៈកតារាកំព ্লাই និកុយនិងអ្នកដឹកនាំរឿងលោកកៅសិហាព្រមទាំងក្រុមគ្រូសាររបស់លោកផងដែរសារនោះតារាប្រុសរូបនេះបានរីករាយថាដោយមានការជួយណែនាំផ្ដល់ដំបូមានល្អៗពីបាក់ុយនិងលោកកៅសិហាដែលជាបុគ្គលដែលខ្ញុំតែងតែគោរពស្រឡាញ់ជាពិសេស មាក់យីម្ដាយម្ដាយមីងរបស់ខ្ញុំឲ្យខ្ញុំលុបនៅអ្វីដែលខ្ញុំផុសនិងសូមឲ្យបញ្ចប់រឿងជាមួយនឹងប្រធានសមាគមត្រឹមនឹងសូមអរគុណយ៉ាណាមីងរឿងនៅតាបន្តទៀតក្រៅលោកអៀងចេឡាបានចេញផ្សាយថ្មីមួយទៀតថាម៉ាក់អំចាស់ទុំបានសម្រួលឲ្យបញ្ចប់ត្រឹមនឹងហើយម៉ាក់អំចង់បន្ថែមភ្លើងទៀតមែនឬចង់ឲ្យរឿងនេះបន្តទៀត ធ <imitation> ម្មតាកូនស្រីមអាអ៊ំអ៊ំតែងកាន់ជើងលើកស្ទួយអ៊ីចឹងហើយទោះជាធ្ងប់ក៏ថាជាទេវតាដែរខ្ញុំសុំសួរមអាអ៊ំតារាលើបីៗដែលកូនមអាអ៊ំត្រាក់ត្រាក់ទៅសួរសុខទុក្ខក៏ឡងមកដឹងគេមានប្រដៅដំណឹងឲ្យខាងសមាគមអត់ឬខ្ញុំឈឺខ្ញុំផុសរហូតដល់គេជោះខ្សែព័រមីនពេញនឹងតែកូនអ៊ំគ្មានពេលមើលទេបើពេលផាក់ស៊ីចូលរូមបាក់ពួកទៅមានមែន អញ្ចឹងចរិតជាប្រធានដឹកនាំគេក្រៅពីឃើញស្រាប់បែបនេះស្រាប់តែអ្នកនាងចន់ច័ន្ទលក្ខណាដាក់ទៅវិញឡើងកប់កប់បែបនេះថាដែរអញ្ចឹងខ្ញុំមានតែហួសចិត្តលែងស្គាល់ចាស់តុងហើយខ្ញុំបន្តទៀតខ្ញុំយកពីលធ្វើការងារអ្នកធ្វើតាមស ਭ ាចោះអ្នកដិតៃចូលខមមិនអ្នកមិនថតយកមកបង្ហោះទេអ្នកយកតែខមមិនម្ដាយរបស់ខ្ញុំមានបំងអវ័យសូមគិតតាមការគួ សម្ដុសអ្នកម្ដាយដោយសារទូតនទីធ្វើឲកេះដេលម៉ាបាននេះគឺជាអតិន័យសារបស់នរនាងចនច័ន្ទលក្ខណាតបទៅនឹងលោកអ៊ីងចិនឡាបានក្រោយពីលោកចិនឡាបានប្រលះចោមចោមដែរទៅកាន់អ្នកម្ដាយរបស់នរនាងចនច័ន្ទលក្ខណាបានចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមនេះជួបគ្នានៅវីដេអូក្រក្រោយទៀតសូមអរគុណសូមគោរពលា